ឥទ្ធិពលព្យុះមូសុងនិរដីនឹងធ្វើឲ្យរាជធានីភ្នំពេញនិងខេត្តមួយចំនួនអាចបន្តមានភ្លៀងធ្លាក់ស្ទើរពេញមួយសប្តាហ៍នេះក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃអង្គារនេះបានព្យាករថារាជធានីភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួនអាចមានភ្លៀងធ្លាក់លាយឡំជាមួយផ្គររន្ទះជាបន្តបន្ទាប់លើផ្ទៃដីរហូតដល់ទៅជាង 65% ក្រោយកម្ពុជាទទួលរងឥទ្ធិពលព្យុះមូសុងនិរដីដែលបក់លើឈូងសមុទ្រថៃបានថយឥទ្ធិពលបើតាមក្រសួងធនធានទឹកនិងឧតុនិយមដែលបានឲ្យដឹងថាស្ថានភាពបែបនេះបណ្ដាលមកពីខ្យល់មូសុងនិរដីបក់លើសមុទ្រអាន់ដាម៉ានឈូងសមុទ្រថៃបានថយឥទ្ធិពលខណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាក្នុងនោះស្ថានភាពបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅក្នុងប្រទេសកម្ពុជាចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែតុលាឆ្នាំ2024នឹងអាចបន្តមានភ្លៀងធ្លាក់ដោយតំបន់វាលទំនាបមានសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសបូមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុងមួយវិនាទីធ្វើឲ្យខេត្តបន្ទាយមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមបងខ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 65% ដោយឡែកតំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសឦសាននិងបូព៌ាមានល្បឿនមធ្យម 3 ម៉ែត្រក្នុងមួយវិនាទីធ្វើឲ្យខេត្តកំពង់ស្ពឺប៉ៃលិនម្ដងមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 55% រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា33អង្សាសេខ្យល់បក់មកពីទិសឦសានមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីធ្វើឲ្យខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 15% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.2 ម៉ែត្រគួរបញ្ជាក់ថាទោះបីក្រសួងធនធានទឹកនិងឧតុនិយមបានពាក្យថាតំបន់មួយចំនួននៅបន្តមានភ្លៀងធ្លាក់ក៏ដោយប៉ុន្តែស្ថានភាពទឹកទន្លេមេគង្គតាមបណ្ដាខេត្តមួយចំនួនបាននឹងកំពុងស្រកចុះទៅវិញជាបណ្ដាបណ្ដាគិតត្រឹមថ្ងៃអង្គារទី8ខែតុលានេះ TNM ទូរទស្សន៍អនឡាញនិងបងគីនៅកម្ពុជា